មកទៀតហើយមួយមួយ account ញាក់សាច់មួយមួយណា ស្នំកំពង់អស័យដែលជាស្នាពេញនិយមដែលគ្នាយើងជួយចិត្តបាញ់ យើងមកជាមួយនឹងខ្សែអំរីមិនទាំងអស់ គឺមានចំនួន7ដើម តម្លៃ200ដុល្លារ តម្លៃទូថ្លៃមែនទែន មានពេជ្រ1000ជាងទេមួយណា។ account នេះពាក់តា8នៅលើស្មា873 មានដៃគឺ20000 ចិត្ត20000ជាងនេះ។ ឥឡូវយើងក៏មកកំឡុងទៅមួយ អំហ្វ12ដើម AK 11 ផ្កា11ដើមមួយណា គ្រូសាមានចំនួន8 Farm មានចំនួន10 HM8 មានគឺកោបសេរី6ដើម AN បាស6។ បងប្អូនយើងស្រឡាញ់បាញ់លុយទាំងយប់ ធ្វើឲ្យទាំងយប់នឹងមួយណា កុំចាំយូរបងប្អូនយើង ហើយអែមខ្លាំងមែនតើ។ តោះ M14 នេះ9 SK ចំនួន8 SVD 3 Walker 6 AC85 MP49 3 M63 2 ផ្លឹងគ្រប់2 UMP level 7មួយណា។ បងប្អូនយើងថ្ងៃនេះខ្ញុំផុសវីដេអូផង ផុសជារូបស្លឹកផងនេះណា MP40 level 7មួយណាបងប្អូនយើងគ្នា។ ពេលកាវិញគឺមានចំនួន7ដើម ថងសុន7ដើម មួយស្អាតណាស់យើង។ ខ្ញុំនិយាយមែនណា Free Fire ឥឡូវខ្ញុំស្រឡាញ់តែ event ចេញថ្មីនេះ អាវខ្ញុំពាក់ស្អាត ខ្ញុំញាក់ហ្មងយើង បាទ ស្រាប់ level 7ក៏មានដែរបងប្អូន។ អញ្ចឹងបងប្អូនប្រិយមិត្តទាំងអស់គ្នា មិត្តភ័ក្តិទាំងអស់គ្នា ឆ្លៃ account នេះអាចឆាតចុះ page ប្រងាបានណាមួយណា។ ក្តារដៃវិញគឺមានចំនួន6បងប្អូនយើងណា បាទ ក្របបាយគឺកប់សេរី63 តក43 M79 មានចំនួន3។ ឥឡូវយើងកលេមកមើលកៅក៏សមមួយ កៅឈុនគឺមានចំនួន227 បាទ ម៉ូតសក់វិញគឺបាទមានចំនួន266នេះយើង។ អូ ម៉ូតសក់កៅស្រីក៏ស្អាតទៀតណានេះយើង អូ កៅស្រីក៏ស្អាតណានេះយើង ចាំតិចគេប្រងដាក់កៅស្រីមើល តែមើលប៉ុណ្ណឹងបានដឹងបងប្អូនយើង។ អាស្រីចាស់មកថាស្រីចាស់ស្រីចោលនេះយើង អាវបាទ400ជាងនេះយើង អាវស្អាតនេះយើង បូកជាមួយនឹងរូបមួយជើងនេះយើង បាទ។ តែទូរស័ព្ទយើងមួយមុំដាក់អាវចឹងចឹងឲ្យគៀងដល់កនេះ កាលមុនខ្ញុំប្រើទូរស័ព្ទនេះដាក់ពាក់អាវចឹងចឹងមក គឺគៀងស្ញេញហ្មង បាទ ជាមួយនឹងខោអីគឺអែមនេះយើង បើជើងតុក្កតាស្រី ចាំខ្ញុំដាក់កៅស្រីមើលបងប្អូនយើងណា។ អូហូបជាលុយមែនតើបងប្អូនយើងណា ស្លែខោនេះគឺអាចឆាតចុះពេកបាននេះយើងណា។ តោះ ឥឡូវយើងមកមើលកៅស្រីសិនបងប្អូន ហើយជាមួយនឹង VIP គាត់គឺនៅសល់ចំនួន1លានថ្ងៃនេះយើង សល់1000ថ្ងៃជាងទៀតណាបងប្អូនយើង។ តោះ មកមើលកៅស្រីទាំងអស់គ្នា មិត្តភក្តិបងប្អូនយូរទាំងអស់គ្នា។ តោះ អូខេ កុំឲ្យខាតពេលវេលាយូរ ចុំស្អីគេហ្នឹង អីមកពីណាហ្នឹង ចុំអត់មានឃើញមនុស្សចឹង ហឹមមនុស្សទៅណាបាត់នេះ អត់ឃើញទេមក។ តោះ ឥឡូវយើងមកមើលកៅស្រីនេះ អូ កៅស្រីស្អាតនេះណា មានអាស្អាតច្រើនមែនតើ ម៉ូតសក់អីនេះមកអែមមិនដោះនេះ អូ កោបស្រីខោអែមខោចឹងក៏មានដែរ។ ចឹងនេះសាលាខាងគឺឆាត់ពេកបាន ជួបគ្នាវីដេអូក្រោយ ពេលវីដេអូក្រោយមកដល់ បាយបាយ។